ជីសុកសុករលត់តាមផ្លូវនៅខុំបឹងសាឡាខាងត្បូងដីភូមិកំណើបងបានស្គាល់រូបមុំដំបងធ្លាប់ជីកង់ទៅផ្ទះនោះល្អងស្រែកហៅអូនទៅរៀនទៅរៀនអូនព្រមតាមម៉ែព្រោះតែបងក្រថានឹងត្រឹមកាន់សេកក្លិនមិនល្អដូចគេអ្នកមានបងជាអ្នកស្រែខុសពីគេជាកូនអ្នកមានអូនកាបងឈឺដេកឃ្លានបាយទឹកលែងឃ្លានដេកឈឺឡើងស្គមអោដីភូមិកំចំកាអើយបានជួបគ្នាហើយមិនគួរឡើយបំបែកស្នេហ៍ខ្ញុំអាអ្នកសៅរីគ្វាលក្របីក្បែរសាលាឃុំក្របីដេកធ្ងន់ទួចញោមវានឹកមុំស្គមសអ្នកក្រទើបបែកពីថ្លៃតែបងសូមជូនពរស្រីស្មោះភក្តីនឹងគេប្រលឹងទឹកភ្នែកបងស្រង់ដកលើស្ពានស្ពានជាប់មាត់បឹងស្នេហ៍ត្រូវរកលីសូនឈឹងនៅខុំបឹងសាឡាខាងត្បូងទឹកភ្នែកបងស្រង់
ស្ពីនជាប់មាត់បឹងស្នេហ៍ត្រូវរត់លីសូនឈឹងនៅខុំបឹងសាឡាខាងត្បូងអោដីភូមិកំចំកាបានជួបគ្នាហើយមិនគួរឡើយបងអស់ទៅមើលទៀតអត់ដឹងមកនៅឆ្នាំជិតថាតាមគួរម៉ាក់ម៉ែបងបងជិតអូនអីថាអូនខ្លាចបងតែគប់យ៉ាងគឺម៉ាក់ប៉ាអ្នកបខំបើសិនជាឯងសម្រេចចិត្តទៅតាមគាត់គាត់ទៅបងអត់ថាតែអូនខ្ញុំថាវាជាខោអ៊ីយើងស្គាល់មួយគ្នាណាខ្ញុំស្លាញ់គ្នាមករត់ជិតហើយពីម៉ាក់ទឹកភ្នែកបងស្រង់ដកលើស្ពីនស្ពីនជាប់មាត់បឹងស្នេហ៍ត្រូវរត់ផលិតកម្មសាស្ត្រាយើងខ្ញុំមានស្ទូឌីយោថតសម្លេងសម្រាប់ជួលក្នុងមួយបទតម្លៃត្រឹមតែ9ដុល្លារតែប៉ុណ្ណោះទំនាក់ទំនងទូរស័ព្ទលេខ023 66 67 477 096 24 94 848 076 62 22 247សូមអរគុណលាញ់កថាទូធាដោយគេប្តីធ្វើកម្មកលីថ្មស៊ីម៉ង់